យុវជនកម្ពុជាមួយរូបហើយខ្ញុំក៏ជាប្រជាពលរដ្ឋខ្មែរយ៉ាងស្រោចច្បាប់ខ្ញុំសូមឲ្យឆ្លើយតបជាមួយនឹងបងស្រីតើតើជាមួយនឹងវីដេអូបងស្រីដែលបានលើកឡើងនេះឥឡូវព្រមកាត់ទឹកដីឲ្យទៅប្រទេសថៃដោយសារតែចង់បានសន្តិភាពពិតប្រាកដទៅយ៉ាងណាទៅបាទក្មេងប្រដៃហើយក៏អាចគាត់ដែរវាតែមួយទេភាសាអីទីមកកន្លែងនេះខ្ញុំសូមឆ្លើយទៅកាន់បងស្រីបងប្រុសហើយនឹងក្រុមរបស់បងឲ្យបានជ្រាបថាតកតងទៅនឹងអំណាចរាប់ចាប់ពីឆ្នាំ1993មកនៅពេលដែលប្រជាជាតិកម្ពុជាមានការបោះឆ្នោតដោយមានការរៀបចំពីខាងអ៊ុនតាក់មកមានន័យថាគណៈបកដែលចូលរួមគឺជាគណៈបកពហុបកមានន័យថាគណៈបកច្រើនចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រហើយអំណាចដែលបានមកគឺបានមកស្របច្បាប់ដោយប្រជាពលរដ្ឋអ្នកបោះឆ្នោតគ្រប់គ្រងដើម្បីឲ្យតំណាងរាស្ត្រមួយហ្នឹងមកពីគណៈបកផ្សេងហ្នឹងមានសិទ្ធិអំណាចមានអភ័យឯកសិទ្ធិនៅក្នុងរដ្ឋសភាជាតិកន្លែងនេះវាជាចំណេះដឹងទូទៅក៏ដូចជាវាជារឿងធម្មតាដែលយើងអាចយល់បានតើតើជាមួយនឹងបញ្ហាដែលបងស្រីលើកឡើងថាតើព្រមកាត់ដីឲ្យខាងភាគីសៀមដើម្បីបានទទួលនៅអំណាចកន្លែងនេះខ្ញុំសូមលើកជាយោបល់ក៏ដូចជាផតាំងស្ដែងឲ្យបងស្រីមើលថាអ្វីដែលបងស្រីលើកឡើងមកនោះវាអត់មានអំណះអំណាងណាមួយដែលរដ្ឋាភិបាលព្រមកាត់ដីឲ្យទៅខាងសៀមនោះទេជាក់ស្ដែងបើសិនជាមានការព្រមព្រៀងកាត់នៅដែនអធិបតេយ្យភាពណាមួយរបស់ប្រជាជាតិកម្ពុជាយើងឲ្យទៅខាងព្រះរាជាណាចក្រថៃឡងនោះវាគឺជារឿងដែលខុសច្បាប់ផ្ទុយជាមួយនឹងរដ្ឋធម្មនុញ្ញជាតិប្រជាពលរដ្ឋមានការធ្វើកាត់បាតកម្មកោតកម្មដើម្បីប្រឆាំងជាមួយនឹងការកាត់ដីហ្នឹងប៉ុន្តែជាក់ស្ដែងនៅក្នុងន័យនេះខ្ញុំចង់ជម្រាបបងស្រីថាប្រហែលជាបងស្រីឃើញទេតកតងជាមួយនឹងការពលីរបស់យោធិនកម្ពុជារបស់យើងគាត់គឺជាយុវជនដែលបានបូជាសាច់ស្រស់ឈាមស្រស់រួមជាមួយនឹងជីវិតរបស់គាត់ដើម្បីការពារបុព្វហេតុជាតិក៏ដូចជាដើម្បីការពារនៅបូរណភាពដែនដីប្រជាជាតិកម្ពុជាបងប្រុសទាំងពីរនេះគាត់បានបូជាកៅភ្នែកទាំងពីរដើម្បីការពារដែនអធិបតេយ្យភាពក៏ដូចជាដើម្បីការពារជាមួយនឹងសន្តិសុខប្រជាពលរដ្ឋអញ្ចឹងខ្ញុំសួរត្រឡប់ទៅបងស្រីវិញថាតើបងស្រីឃើញជ្រុងណាមួយដែលថារាជរដ្ឋាភិបាលកម្ពុជាព្រមព្រៀងកាត់ដីឲ្យភាគីថៃនេះខ្ញុំចង់ជម្រាបទៅបងស្រីវិញថាបងស្រីក៏ជាអ្នកស្នេហាជាតិខ្ញុំបកណាខ្ញុំក៏ជាអ្នកស្នេហាជាតិខ្ញុំបកណាខ្ញុំបាននៅក្នុងប្រទេសខ្មែរនៅក្នុងប្រទេសកម្ពុជានៅរាជធានីភ្នំពេញខ្ញុំក៏មានសកម្មភាពចុះជួយប្រជាពលរដ្ឋដែលគាត់កំពុងតែភ័យសឹកដែរអញ្ចឹងខ្ញុំសូមសួរត្រឡប់ទៅបងស្រីវិញថាបងស្រីមិនមែនស្នេហាជាតិតែម្នាក់ឯងទេគេនៅក្នុងប្រទេសគេជួយគ្នាយ៉ាងសស្រាក់សស្រាំដើម្បីជាតិមាតុភូមិដូចគ្នាអញ្ចឹងសូមឲ្យបងស្រីត្រូវមានផ្នត់គំនិតមួយថាស្របពេលដែលព្រះរាជាណាចក្រកម្ពុជាយើងកំពុងតែទទួលបានការឈ្លានពានពីភាគីថៃឬក៏សៀមនេះសូមឲ្យបងស្រីនៅខាងក្រៅប្រទេសមានការលើកទឹកចិត្តដល់ប្រជាពលរដ្ឋមានការលើកទឹកចិត្តទៅដល់យោធាមានការជំនុំគ្នាជួយជាមូលនិធិណាមួយដើម្បីប្រទេសដើម្បីយោធាដែលគាត់ពលីមិនមែនបងស្រីទៅគិតថាគេទៅការពារបូជាសាច់ស្រស់ឈាមស្រស់ចុងក្រោយបងស្រីមិននិយាយថាគេព្រមកាត់ដីឲ្យចុះតើអ្នកពលីនឹងពលីដើម្បីអីគេបងស្រីមិនមែនឆ្លាតតែខ្លួនឯងទេកុំគិតថាខ្លួនឯងគឺជាមនុស្សម្នាក់ដែលឆ្លាតជាងអ្នកដទៃគេល្ងងជាងខ្លួនអ្នកដទៃគេមនុស្សស្នេហាជាងខ្លួនសូមបងស្រីគិតឡើងវិញថាគេរៀនចប់ថ្នាក់ខ្ពស់ជាងបងគេអត់ចាំបាច់ទៅចំណាក់ស្រុកក៏គេអាចមានធនធានបង្កើតមុខរបរជួយប្រជាពលរដ្ឋនៅក្នុងស្រុកបានដែរអញ្ចឹងសួរត្រឡប់ទៅកាន់បងស្រីវិញថាតើបងស្រីការដែលមូលហេតុចំណាក់ស្រុកពីមួយតំបន់ទៅមួយតំបន់ដើម្បីរកស៊ីបង្កប់មុខរបរចិញ្ចឹមជីវិតដើម្បីធ្វើការបានប្រាក់ខែចិញ្ចឹមជីវិតនេះហើយគេនៅក្នុងស្រុកគេអាចមានលទ្ធភាពគ្រប់គ្រាន់គ្រប់គ្រងគ្រួសារបានដូចគ្នានេះអញ្ចឹងថាតើការគិតការពិចារណារបស់បងស្រីនៅកន្លែងណាហើយតើការដែលគេនៅក្នុងស្រុកគេមានចំនួនក្នុងដៃជាច្រើនគេអាចជួយជាតិបាននេះគេអត់ដល់បងស្រីឬក៏យ៉ាងណាកន្លែងនេះសូមឲ្យបងស្រីពិចារណាឡើងវិញថាក្នុងនាមជាយុវជនខ្មែរយើងគួរគប្បីលើកទឹកចិត្តគ្នាមិនមែនបំបាក់ទឹកចិត្តគ្នាក្នុងកលៈទេសៈដ៏លំបាកមួយនេះទេអញ្ចឹងខ្ញុំបាទមានតែសូមឲ្យបងស្រីពិចារណាឡើងវិញចំពោះពាក្យសម្ដីដែលបងស្រីបានលើកឡើងអំពីការកាត់ដីឲ្យទៅភាគីថៃពីព្រោះបច្ចុប្បន្ននេះយុវជនយុវតីខ្មែរយើងសស្រាក់សស្រាំប្រមូលផ្ដុំគ្នាទាំងធនធានទាំងមូលធនក៏ដូចជាកម្លាំង
ក្នុងការប្រមូលស្បៀងផងការពារប្រទេសជាតិផងហើយក៏មានការរកស៊ីចំនួនជួញដូរផ្សេងៗអញ្ចឹងបងស្រីនៅខាងក្រៅសូមឲ្យបងស្រីពិចារណាត្រង់សម្ដីរបស់បងស្រីក្នុងការនិយាយស្ដីអញ្ចឹងបងស្រីប្រហែលជាមានខួរក្បាល1គីឡូ2ខាំដូចគ្នាខ្ញុំក៏1គីឡូ2ខាំប៉ុន្តែការពិចារណារបស់យើងហើយដែលបានខុសគ្នាទទួលស្គាល់ថាបងស្រីមានឆន្ទៈមនសិការទៅលើគណៈបកផ្សេងយោបល់ទៅលើទស្សនៈផ្សេងប៉ុន្តែក្នុងកលៈទេសៈនេះគឺជាការរួមមិនមែនជាការប្រឆាំងនោះទេអញ្ចឹងសូមឲ្យបងស្រីមេត្តាជ្រាបត្រង់ចំណុចនេះផងខ្ញុំបានឃើញណែ status អ្នកប្រឆាំងក្រៅប្រទេសនោះបញ្ចេញអារម្មណ៍បែបប្របាសចិត្តនឹងគិតគូរទៅដល់បងប្អូនយុវជនយើងមួយចំនួនដែលមានបំណងបាទចោះឈ្មោះចូលបម្រើជាតិណាបម្រើកងទ័ពបងប្អូនសាកគិតពិចារណាប្រទេសកំពុងមានសង្គ្រាមហើយការជ្រើសរើសនេះគឺសមហេតុផលតម្រូវបាទត្រូវការកម្លាំងដើម្បីជួយជាតិយើងទាំងអស់គ្នាមិនមែនជាការចាប់បង្ខំទេណាបញ្ជាក់កន្លែងនេះឲ្យមែនតើមិនមែនជាការដើរចាប់ទាហានពីណាពីណីយកទៅបម្រើទ័ពទេកុំបងប្អូនមួយចំនួនសៀធ្វើឲ្យមានការប៉ះពាល់អារម្មណ៍ឬដូចជាបន្លាចគ្នាហួសប្រទេសកំពុងមានសង្គ្រាមបងប្អូនយើងជាមនុស្សដែលពេញកម្លាំងយើងអាចតតាំងច្បាំងជាមួយសត្រូវបានណាពីមុនគេប្រើតែកាភ្លើងឈើយកមកអនុវត្តហាត់ក្នុងការសម័យសង្គមរាស្ត្រនិយមកងទ័ពរបស់សម្ដេចតាយើងមកគ្មានស្មារតីណាមកតក់ស្លុតទេណាបើរវល់តែតក់ស្លុតនឹងជាតិយើងប៉ុណ្ណេះអស់បាត់ហើយអានេះខ្ញុំចង់ឲ្យបងប្អូនយល់សៀមករបៀបបង្អាក់ឬក៏បន្លាចអារម្មណ៍គ្នាឥឡូវចេះនិយាយគ្នាច្បាស់បើសិនជាខ្លាចមិនបាច់ចោះឈ្មោះទេខ្ញុំសុំប៉ុណ្ណឹងបើខ្លាចស្លាប់ខ្លាចពលីជីវិតក្នុងសមរភូមិមិនបាច់ចោះឈ្មោះចូលបម្រើកងទ័ពទេបើគិតថាចង់ស៊ីឆ្ងាញ់ដេកស្រួលមិនបាច់ចោះឈ្មោះទេណាចោះឈ្មោះទៅដើម្បីស៊ីឆ្ងាញ់ដេកស្រួលស៊ីប្រាក់ខែប្រជាពលរដ្ឋឬក៏រដ្ឋរបស់យើងនោះបាទមិនបាច់ទេនឹមតែខាតទេណានេះខ្ញុំបញ្ជាក់ឲ្យបងប្អូនយកទៅគិតពិចារណាទេណាឃើញសៀបញ្ចេញមតិដូចជាសោកសៅខ្ញុំថាដូចជាមិនដល់ថ្នាក់នឹងទេបងប្អូនជាតិកំពុងត្រូវការឲ្យប្រាក់ខែមានបញ្ហាដល់ពលីជីវិតក៏មើលថែក្រុមគ្រួសារបងប្អូនចាត់ទុកបងប្អូនទាំងអស់នោះជាវីរៈបរិសុទ្ធរបស់ជាតិបើខ្ញុំគ្រប់អាយុណាច្រឡំគ្រប់អាយុខ្ញុំនៅប្រហាក់ប្រហែលបងប្អូនណាខ្ញុំទៅចោះឈ្មោះដែរហើយបាទខ្ញុំទៅចោះឈ្មោះដែរហើយព្រោះថាយើងវា30ទៅហើយ30ជាងហើយវាលើសអាយុគេតម្រូវថា35 30អីគេត្រូវការដល់ទៅបញ្ញាបត្រអីណោះនេះតាមខ្ញុំឮសារសំឡេងខ្ញុំសួរបងប្អូនចង់ដឹងថាគេត្រូវការអាយុប៉ុណ្ណាដល់កម្រិតណាបាទកម្រិតវប្បធម៌កម្រិតណាបងប្អូនណាបញ្ជាក់ហើយបើបងប្អូនមិនពេញចិត្តឬក៏ខ្លាចស្លាប់ខ្លាចពលីលើសមរភូមិអីទេមិនបាច់ដាក់ទេទាហានគឺពាក្យអាសត់គ្រប់ពេលណាមានតែធៀបមួយចានទេផ្ញើមកវិញសម្រាប់ជូនញាតិមិត្តនឹងត្រូវចាំកន្លែងហ្នឹងបើសង្គ្រាមមកដល់ហើយទោះបងប្អូនមិនចេះបាញ់ក៏ត្រូវតែទប់ទល់ជាមួយសត្រូវមិនប្រងឈោឲ្យគេបាញ់លេងងាប់ហេលហាលពេញទឹកពេញដីចឹងទៅហើយយកទឹកដីចឹងទៀតឥឡូវបងប្អូនសាកគិតពិចារណាវាហួសហេតុពេកបានរៀន10ថ្ងៃ20ថ្ងៃទៅមួយខែវាគ្រាន់តែបងប្អូនក៏មកចាប់ភ្លាមទៅចូលភ្លាមអានោះចាំបងប្អូនវាមានការព្រួយបារម្ភគេមិនដែលទៅធ្វើរបៀបហ្នឹងទេណាជួបំរុងគេមានអ្នកទ័ពបំរុងទ័ពអីគេត្រេនគេវឹកហាត់គេវឹកវើហើយបងប្អូននេះទៅផុសបន្លាចបញ្ញាអារម្មណ៍បំបាក់ស្មារតីគ្នានោះហួសហេតុពេកខ្ញុំថាប្រសើរជាងដើរចាប់សុកទាហានមកចាប់ឲ្យចូលធ្វើទាហានបម្រើទ័ពការពីជំនាន់មុនណាបងប្អូននេះក្រសួងយើងឲ្យយើងដាក់ពាក្យត្រឹមត្រូវដើម្បីគេទទួលបានការឧបត្ថម្ភពីរដ្ឋពីរដ្ឋាភិបាលមានលុយខែយ៉ាងយ៉ាងចឹងឲ្យស្រួលស្ដាប់ថាមានលុយខែមានអីទៀតមិនបាច់ទៅអីដល់ថ្នាក់អីណាបារម្ភហួសហេតុពេកទេខ្ញុំឃើញផុសនោះវាហាក់បីដូចជាមានការបារម្ភពេកណាបងប្អូនជាត្រូវការឲ្យពេញកម្លាំងខ្លាចធ្វើអីវាអត់មានអីត្រូវខ្លាចទេ
កើតមកមកជាតិធាតមកចានប៉ុណ្ណឹងអត់មានអីត្រូវខ្លាចទេដើម្បីជាតិដើម្បីទឹកដីយើងតាដើម្បីប្រជាពលរដ្ឋទូទាំងប្រទេសរបស់យើងតាគាត់ត្រូវការពួកយើងដែលមានស្មារតីណាកម្លាំងមើងម៉ាត់មុតមមមិនមែនមកកំសាកគ្រាន់តែលឺប៉ុណ្ណឹងទៅជាបាក់ស្បាតខ្លាចទេអត់មានទេណាបងប្អូនខ្ញុំនិយាយឲ្យច្បាស់អញ្ចឹងក៏ដោយបាទសូមអរគុណអើយបងប្អូនហើយនិយាយពីថាគ្រឺអា F16 វានេះណាបងប្អូនបាទខ្ញុំមិនដឹងថាបងប្អូនណាខ្លះមានអារម្មណ៍ដូចខ្ញុំទេប្រហែលជាមានចំនួនច្រើនហ្មងវាហោះវាទម្លាក់គ្រាប់បែកតាមទៅអំពើចិត្តណាมันក្តៅចិត្តណាបងប្អូនចង់ឃើញវាធ្លាក់ខ្លាំងមែនតើมันបាច់ដល់ទៅ2គ្រឿងនេះតាមមួយគ្រឿងក៏អស់ចិត្តដែរបងប្អូនឲ្យវាដៃណែបាក់ធ្មងម្ដងមើលដល់ហើយព្រឹកមាញ់លេងម៉ោង11អីជាងធ្លាក់នៅកណ្ដាលទីក្រុងប៉ោយប៉ែត2គ្រាប់លន់ណានៃបងប្អូនភ័យរត់ចាជើងគ្នាខ្ញុំថាបើសិនជាឆ្នាំងខ្ទះអាចវាយវាបានធ្លាក់ណាមកពឿនឆ្នាំងខ្ទះ10000ឆ្នាំងខ្ទះហើយរាប់មួយមកឲ្យផ្ទុះបែកខ្ទេចខ្ទីចិត្តចាយមកតាមខ្ញុំយល់ណាបងប្អូនប្រហែលថ្ងៃខាងមុខខាងបេសកជនពិសេសរបស់ចិនក៏ដូចជាខាងអឺរ៉ុបគេនឹងបញ្ជូនតំណាងរបស់គេឲ្យកម្ពុជាហើយនឹងសៀមបាទគោរពនៅបាត់ឈប់បាញ់វិលទុកបាទមករកទុកចរចាវិញអញ្ចឹងទៅទៅនឹងមុននឹងចរចាបងប្អូនដូចដឹងស្រាប់ហើយវាសម្រុកខ្លាំងមែនទែនអញ្ចឹងវីដេអូនេះខ្ញុំចង់ឲ្យបងប្អូនវិរៈកងទ័ពរបស់យើងគឺថាបង្កើនការប្រុងប្រយ័ត្នមែនទែនព្រោះថាវាអាចណាសម្រុកវាយដោយប្រើដ្រូនអតិឃាតយន្តហោះចម្បាំងផ្សេងពលឬក៏គ្រាប់បែកចង្កោមួយផ្សេងព្រោះកន្លែងមួយចំនួនដែលវាធ្លាប់ចូលឈោជើងណាយើងបានការកាប់អញ្ចឹងវាចង់ទៀមទាកន្លែងនឹងទៅការកាប់វិញណាបងប្អូនខ្ញុំបារម្ភមែនទែនបារម្ភគឺគិតគូរទៅលើសុខសុវត្ថិភាពបងប្អូនវិរៈកងទ័ពរបស់យើងសូមបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់ព្រោះវាមកទៀតហើយបងប្អូនណាអញ្ចឹងវាអាចដែរមុននឹងឈប់បាញ់គ្នាលេងយើងឲ្យណានណៃឲ្យខ្ទេចណាខ្ទេចណៃហើយមួយទៀតណាមួយទៀតប្រហែលថ្ងៃនេះកងទ័ពវាងាប់ច្រើនណាងាប់ច្រើនខ្លាំងមែនទែនបងប្អូនមីទ័ពវិញងាប់មិនក្រោម10នាក់ទេអញ្ចឹងវាកពុលមុខខ្លាំងមែនទែនវាដូចឆ្កែតបាល់ក្បាលបងប្អូនបាទអាចោសៀមហ្នឹងខឹងប៉ាតណាប៉ាតណីបាញ់រះអត់ខ្វល់ថាផ្ទះរបស់ជនស៊ីវិលយើងទេអត់ខ្វល់រឿងស្អីទាំងអស់វាបាញ់កំតិចតាមតែក្បាលវាលរបស់វាខឹងដល់ហើយបងប្អូនបាទខឹងមែនទែនណាចង់ឃើញអា F16 នឹងធ្លាក់ដល់ហើយអញ្ចឹងខ្ញុំចាឃើញមួយទៀតនោះឃើញដូចជានៅខេត្តណានៃប្រទេសវាហ្នឹងបាទបាក់ស្ពានអាកាសអាសាធុបចុះក្រសួងកម្មភាពបាទមេត្តាធ្វើការងារនេះឲ្យមានប្រសិទ្ធភាពខ្ញុំនឹងមកវិញគឺថាប្រកាសជូននៅបាទគ្រឿងអិសរៈយុះជូនក្រសួងកម្មភាពឲ្យក្រសួងកម្មភាពធ្វើការងារនេះបាទបើសិនជាអាចគឺថាបាក់អាទំនប់ទឹកធំនោះមកវាហូរហែពេកបាទប្រទេសកាន់ពុទ្ធសាសនាដូចគ្នាណាអត់ជឿទៅលើបនបាបឆ្លៀនពៀនគេហើយវាដើរតួវាជាជនរងគ្រោះអាណាមិនក្តៅបងប្អូនបាទយើងមានបានឈានចូលទៅវាណាវារុលមកយើងរហូតដល់ប្រើ F16 ចូលឡើងជ្រៅមកទឹកដីយើងហើយវាក្តៅមែនទេណាបងប្អូនបាទហ្នឹងហើយសូមបង្កើនការប្រុងប្រយ័ត្នបាទសូមបណ្ដេញចុះបាទសូមអរគុណឃើញបងប្អូនជាច្រើនលើកសំណួរមកសួរខ្ញុំថាហេតុអីបានជាសម្ដេចដឹកនាំមកប៉ុណ្ណេះបាទការធ្វើទៅនៅប្រកម្មយោធារបស់យើងមិនសូវជាខ្លាំងសំណួរនេះគឺខ្ញុំសួរទៅកាន់បងប្អូនជាពិសេសបាទក្រុមប្រឆាំងមួយចំនួនទៅវិញទេណាបើសិនជាបងប្អូនស្ដាប់ទៅមានការមិនពេញចិត្តក៏មិនដឹងធ្វើយ៉ាងម៉េចដែរតែយើងនិយាយតែអ្វីដែលជាការពិតទេបងប្អូនមួយចំនួនដែលជាអ្នកគ្រប់គ្រងរាជរដ្ឋាភិបាលក៏ដូចជាក្រុមប្រឆាំងខ្លួនឯងក៏ដឹងច្បាស់ដែរណាថាសំណួរអ្វីខ្លះដែលបានចោទប្រកាន់ទៅលើរាជរដ្ឋាភិបាលជាពិសេសអតីតនាយករដ្ឋមន្ត្រីគឺសម្ដេចតេជោនៃយើងពេលណាដែលសម្ដេចលោកទិញសភាវុធចូលសម្រាប់ធ្វើទៅនៅប្រកម្មកងទ័ពរបស់យើងឲ្យមាននៅសម្ភារៈសឹកគ្រប់គ្រាន់អាវុធគ្រប់គ្រាន់ក្នុងការប្រើប្រាស់ក៏ដូចជាទុកការពារប្រទេសជាតិរបស់យើងក្រុមប្រឆាំងទាំងអស់នោះក៏ដូចជាបងប្អូនមួយចំនួនខ្ញុំយល់ថាច្រើនមែនទេណានឹងសូមឲ្យច្បាស់អញ្ចឹងតែម្ដងណាបងប្អូនបាទកុំមានការបដិសេធថាខ្លួនឯងមិនធ្លាប់មានគំនិតអីបែបនេះដោយក្រុមប្រឆាំងគឺគេតែងតែចោទប្រកាន់មកកាន់ប្រមុខរាជរដ្ឋាភិបាលថាសម្ដេចលោកទិញមកទុកការពារអំណាចពង្រឹងអំណាចទុកការពារក្រុមគ្រួសារតកូលរបស់ខ្លួនបាទទិញមកទុកតែធ្វើបាបប្រជារាស្ត្រផ្សេងច្រើនណាខ្ញុំជឿថាបងប្អូនជាច្រើនធ្លាប់ឮពាក្យនេះឥឡូវជាក់ស្ដែងណា
ការទិញឬក៏ធ្វើទៅនៅប្រកម្មយោធាដោយទិញសពាវុធពីបណ្ដាប្រទេសផ្សេងៗតួយ៉ាងមានមិត្តចិនរបស់យើងមិនមែនទិញមកទុកសម្រាប់ដើម្បីការពារក្រុមគ្រួសារតកូលរបស់លោកទេនេះបងប្អូនឃើញជាស្ដែងអញ្ចឹងទិញទុកការពារប្រទេសយើងទាំងអស់គ្នាព្រោះសម្ដេចលោកបានមានអនុសាសន៍រួចហើយថាលោកមិនរត់ទៅណាចោលប្រជាជនកម្ពុជាទេបាទលោកមានសញ្ជាតិតែមួយទេណាសូមបងប្អូនស្ដាប់ឲ្យច្បាស់ណាកុំទុកអាគំនិតស្មោកគ្រោកបែបនេះនៅក្នុងខ្លួនទៀតណាបោះបង់វាចោលឲ្យអស់មានតែយើងខ្លាំងទេបានមជ្ឈដ្ឋានអន្តរជាតិសហគមន៍អន្តរជាតិគេជួយយើងមកថាឲ្យយើងទៅសុំគេឥឡូវឃើញទេឲ្យគេជួយគេពិបាកតែកលទោសគេមិនកលទោសផងមិនមែនថាគេនឹងវាអាក្រក់គេមិនកលទោសទេគេមានហេតុផលរបស់គេរៀងៗខ្លួនក្នុងការធ្វើទំនាក់ទំនងជាមួយបណ្ដាប្រទេសបាទគេហៅថាបាត់ដៃក៏សាច់ខ្នងដៃក៏សាច់គេមិនចង់ធ្វើឲ្យគេហៅថាសង្គ្រាមក្នុងតំបន់ណាមួយផ្ទុះឡើងកាន់តែខ្លាំងដោយការមើលមុខគ្នាមិនចង់ទេណាបងប្អូននេះសូមឲ្យយល់កន្លែងហ្នឹងអ្វីដែលខ្ញុំបានលើកឡើងមកនេះសង្ឃឹមថាបងប្អូនមួយចំនួនប្រហែលជាធ្លាប់បានឮហើយការចោទប្រកាន់ទិញសពាវុធមកដើម្បីការពារអំណាចការពារដោយយល់ថាប្រមុខរដ្ឋាភិបាលផ្ដាច់ការដោយកូរ៉េខាងជើងណាខ្ញុំឃើញរយៈចុងក្រោយនេះបងប្អូនមួយចំនួនច្រើនបាទយល់អារម្មណ៍ប្រធានាធិបតីកូរ៉េខាងជើងលោកគីមចុងអ៊ុនហើយណាបងប្អូនបើសិនជាយើងមិនខ្លាំងទេបាទគេជន់មានណាទេណាបងប្អូនទី1ប្រទេសជិតខាងរបស់យើងសត្រូវប្រវត្តិសាស្ត្ររបស់យើងទី2មហាអំណាចដែលតែងតែយកប្រទេសតូចតាចជាខ្សែបន្ទាត់ដើម្បីពង្រឹងអំណាចឥទ្ធិពលរបស់ខ្លួនផ្សេងៗណាអានេះជាអ្វីដែលខ្ញុំចង់ឲ្យពុកម៉ែបងប្អូនយល់ទៅថ្ងៃមុខបើសិនជាប្រមុខរដ្ឋាភិបាលជាពិសេសក្នុងអាណត្តិសម្ដេចបវរធិបតីហ៊ុនម៉ាណែតលោកធ្វើទៅនៅប្រកម្មយោធាជើងទឹកក្តីជើងអាកាសក្តីជើងគោក្តីសូមពុកម៉ែបងប្អូនបោះបង់ចោលនៅគំនិតស្មោកគ្រោកនឹងចេញទៅលោកទិញឬក៏ធ្វើទៅនៅប្រកម្មទាំងអស់នោះគឺក្នុងគោលបំណងបាទយកមកទុកការពារជាតិយើងអញ្ចឹងបងប្អូនបាទយើងធ្វើមិនដឹងបាទស្គាល់តែមុខស្គាល់តែមាត់តែមិនស្គាល់ជំរឿចិត្តនៅពេលណាក្រុមអភិរក្សនិយមរបស់គេក្រុមយោធារបស់គេដែលគេត្រូវការសម្លេងប្រជាពលរដ្ឋរបស់គេក្នុងការគ្រប់គ្រងគេឲ្យខ្លាយក្រុមគេជានាយករដ្ឋមន្ត្រីគេត្រូវការយកបញ្ហាមកដាក់អញ្ចឹងដើម្បីឲ្យបណ្ដោះនៅគំនិតជាតិនិយមពលរដ្ឋគេឲ្យគិតគូរមកលើព្រំដែនជាងបាទចង់ផ្លាស់ប្ដូររបបរបស់គេនេះជាអ្វីដែលកំពុងតែកើតឡើងនៅក្នុងប្រទេសថៃហើយវាជាឥទ្ធិពលមកកាន់ប្រទេសយើងណាបងប្អូនមិនមែនជារឿងលេងសើចទេបាទមិនមែនជារឿងលេងសើចទេហើយសម្ដេចខ្ញុំក៏យល់ថាលោកប្រើប្រាស់អាវុធនេះគឺមានការប្រុងប្រយ័ត្នមែនទែនគឺបញ្ជានៅសង្គ្រាមយូរអង្វែងក៏ដូចជាសង្គ្រាមភូមិសាស្ត្រនយោបាយទាក់ទងទៅនឹងការគ្រប់គ្រងពីមហាអំណាចពីក្រោយណាបងប្អូនសូមឲ្យយល់គេហៅថាវ័យឆ្កែឲ្យមើលម្ចាស់អានឹងគឺសូមបងប្អូនយល់ចំណុចនេះណាហើយខ្ញុំមានប៉ុណ្ណេះទេហើយសូមបងប្អូនក្រុមប្រឆាំងបានដឹងបានឮធ្លាប់និយាយអីខ្លួនឯងហើយបាទល្មមបោះចោលអាគំនិតបែបនេះហើយគិតមកលើការគេហៅថាផលប្រយោជន៍រួមជាតិយើងទាំងអស់គ្នាបាទគិតទៅលើផលប្រយោជន៍រួមទាំងអស់គ្នាដើម្បីជាតិដើម្បីទឹកដីយើងទាំងអស់គ្នាបាទអានេះជាអ្វីដែលខ្ញុំចង់លើកមកបញ្យល់ពុកម៉ែបងប្អូនទាំងអស់គ្នាហើយឃើញមានការសួរខ្ញុំក៏ដូចជាចង់ដឹងអីចឹងទៅក៏ខ្ញុំមិនមានអីទេខ្ញុំមានតែឲ្យសួរបងប្អូនក្រុមប្រឆាំងវិញថាមែនអត់បាទហើយមកបងប្អូនមួយចំនួនបាទធ្លាប់ប្រើពាក្យសម្ដីនឹងមែនអត់បាទនៅពេលណាប្រទេសមានសុខសន្តិភាពដាច់ខាតគឺជាឱកាសត្រូវតែពង្រឹងបាទវិស័យយោធាវិស័យអីទាំងអស់នោះដើម្បីទុកណាការពារនៅផលប៉ះពាល់នៃណាមួយពីប្រទេសជិតខាងរបស់យើងដែលចង់ឈ្លានពានយើងហ្នឹងហើយខ្ញុំសូមចូលរួមតែប៉ុណ្ណេះទេណាបងប្អូនបាទសូមយកទៅគិតពិចារណាហើយឆ្វេងយល់ខ្លួនឯងណាសូមអរគុណហើយបងប្អូនហើយបាទបញ្យល់ណែនាំបងប្អូនទេគ្មានបំណងណាទៅបន្លាចឬក៏បញ្ញាអីទេណាប្រយ័ត្នទុកជាទុកក្នុងនាមជាអ្នកគ្រប់គ្រងរដ្ឋាភិបាលនេះគឺថាស្គាល់និងយល់ច្បាស់ចឹងហើយអ្នកដែលមិនយល់ច្បាស់គឺសូមឲ្យយល់យកទៅគិតពិចារណាផងប្រយ័ត្នទុកជាទុកបងប្អូនមានបានស្គាល់ស្ថាប័នការពារជាតិសំខាន់ទេទី1មានកងយុទ្ធពលខេមរៈភូមិន្ទខ្ញុំនិយាយតាមការយល់ទេណាបងប្អូនបណ្ឌិតសាស្ត្រាចារ្យលោកយល់ច្បាស់ណាស់ទី2មានកងរាជអាវុធហត្ថមានកងអង្គរៈហើយនឹង
นครบาลกระทรวงมหาดไทยเนาะเซ็งๆแค่นี้บางปอนมันเมนตามวยนะใช่ป่ะกองยุทธภูมิแคมราภูมินคือบางปอนบริกองตัวได้กับพงตาไปยุทธต่อตั้งจมูกเจ้าเสียมในตามพรมแดนปัจจุบันนี้สวัสดิ์เป็นเต้นหายนั้นบางปอนนครบาลกระทรวงมหาดไทยได้ลงในตามบรรทัดพรมแดนจำกอดต่อตั้งทัวร์เอกสารเรียกาจูนสถาบันเชียนะประโยชน์ไปช้างจมูกเจ้าเสียมในที่นี้แต่ในมากองปีกองที่กองเรียพุทธัตนั้นกองอังกฤษบางปอนโสมนะดักจัดสดับไอ้ทวนอะไรนี่มันตัวบานปราปราได้นะมันตัวบานปราได้ขยมเคยเสียมเรียงสีฮะประกาศเกียงโกพอลายตามบันไดสังคมระบบกดถ้วยอย่างน้าคือทากใช้ได้บางปอนไปเชี่ยวรถปลาเอาไอ้ตับดูระล้มในรถทางไปบานเชี่ยตึงเวอร์มวยคอสโกง1-5นิบให้คลั่งเน้นเต้นนะบางปอนเกิดบานทรายถ้าสลับไปได้กับปงเมียนสังเกตนี่บางปอนกูแต่พลับโดยรถทางบานตั้งทารีรถทางบ้านอาสมาตเพียบนะจ้องใจได้ตัวเสียมปลาใช้ได้บางปอนไปเจอรถปลาเวียสมาหนึ่งกบัดเจียดบัดหายเลยนี่สถาบันเจียดระบเสียมวยจำนวนโยซาสำเร็จเคลมซาในเอาไว้ได้ก่อนในใจนู้โยแต่จับสายจุ่มร้อยอ้อยกรมอาเพเรนิยมระบเสียมเมียนกำลังจัดจุ่มร้อยโยที่โมทวยก้าเวปะฮะบ่มเปี้ยนเชียนเปี้ยนเลยตึกได้ยืงนะบางปอนเจเรื่องเขาโกงมวยบัดหายได้ยืงเมียนบ่ากำนึกตุเทเตนิยมแบบนี้บ่ากำนึกตุจรัดในคางเสียมดูเชียจุ่มร้อยอ้อยเสียมนี่ถูกบาปขมายก็ดูเชียบางปอนไปเชียบรถนาตามบันเทิดพรมแดนบางปอนมือใช่ไหมนะกดมันได้บ้านบังเรียนบางปอนทานะจังพลาปโดบอชนอดเอาขยมโจลสรบนะจุ่มร้อยอ้อยขยมเธอเชียไปกระจุนดำนางไปเชียบรถต่างเธอกลับบอชนอดก็ได้ใหญ่เทเมียนแต่บางปอนเลยบ่าเงือบโชว์ล้างพลาปโดในรถทางบ่านะเมียนนะเมียนกองอ่องเรียนกองเรียวุฒิหันกองเรียวุฒิหันคือเมียนซ้ำเรียตัวต่างประหยัดเมนเต้ในขยมใหญ่ตามกายุลบอกขยมก็ยุลบรรยุลปราบบางปอนไปเจ็บรอดขยมมันจังเคยสิ่งเกรียมสิเวลการล้างในขนมสอบยืงเต้บานขยมปราบยืงไปฉลองการจะแอบจะอ่อนให้ขยมเคยทากับเน็ตตัวจิรัตระบบปุเกนี่กับปงตาเกณฑ์จำนวนนู้เวียหูหายปีน้อยมันบ้านบังเรียนอ้อยบางปอนก็รบแต่เลือรถทำน้อยระบบปฏิอัดบ้านก็รบอังเปรียมหักซัดนะเชื่อเรื่องมวยคอสโกงคลังเมนเต้นนะบางปอนน่ะกี่มันได้บังเรียนทานะบอชนอดมานะเอาขยมลังเชียนโยรอนมันไตรขยมนั้นพลักปโดถวยกับนายตำรวงตีมวยปกลุยบ้าภิวัตประเทศอ้อยละอ้อภาษามันเป็นสตรีนาเต้สู้มันสู้เลยบ้าบานโจรประเทศนู้นแต่ดอกประกูลพรมแดนในข้างเวียดนามนั้นยืงแต่ชั่วชิมวยเวียดนามโนเตียดข้างในก็ชั่วข้างนอกก็ชั่วมันงบไปเจียบรถตูเตียงประเทศเต้บ้าก็มือเหมือให้กีในกราสโรกกีเมียนแต่พอลปะปัวเลยกีในกราสโรกรับ10,000 กิโลนั่งกีเมียนแต่บานปะปัวหลายอยู่จีบกีนะเนี่ยแต่ปะปัวเมนเทนเตอร์คือบางปอนไปเจียบรถตูเตียงประเทศเนี่ยโรงกาบังกราบเหมือนเมนรีรถทางบ้านไปเจียเต้ปันใต้น่ะน้องอ่องกับเพียบกองปัวในมวยคือแต่งแต่เมียนวินัยหนังกระบุนฉบับสำรับเจียบวัดเป็นเจียบเตยขนมกาเปียสันสกเจียบอย่างไรบ่าเรือโกปกรรมหึงซานามวยการล้างลดบำพลายเจ้าสมบัติไอกระชวนนามวยการล้างคือกีตรตายบังกราบนะจีเวียงเมียนกาใช่โคจเจ้าสมบัติไอกระชวนหรือกระรวดให้เนื้อบางปอนไปเจียบรถได้กีเกิมโตรีรถทางบาลเนี่ยกีไม่โปรมบางปอนสักกันเสมอกีไม่โปรมเอาถึงเวอร์บางปอนหนึ่งการล้างแต่บ้านบางปอนไหนเวียหูไฮเป๊กขยมหนีใหญ่นี่คือกูน้องกาเปียบางปอนไปเจียบรถเต้นะมันเมียนบ่มนองแต่ปลายใจเต้แต่บางปอนอยู่แต่เกิดเจ้าอัดได้ประโยชน์บางปอนไปเชี่ยวรถเธอไม่ตรายเต้เวียอันเจียงเนี่ยใส่อังซานสุจีในภูมิเต้ได้เกสจัดจวบกบจวบจุวะในอย่างมวยไปเชี่ยเรียรงตกตั้งงอคะแนนยังหมอเธอเนี่ยได้โยบายคลายกบคลายจุวะเธอไอ้บ้าเธอไอ้มายิงตังครูนเจียดำนางไปเจียบรอดแต่หายสำเร็จไปเจียบรอดหายยิงโยไปเจียบรอดแต่เธอเอากวดตึกเพลงบัดบองเตะสำเบงนะ
vì nè prot pra cru saiផ្សេងតើវាស័ក្តិសមទេអ្នកនយោបាយបែបនេះតើបងប្អូនគួរគោរពទេថោកទាបណាបងប្អូនបាទខ្ញុំសូមចូលរួមបណ្ណាចោលឲ្យបងប្អូនយល់យកទៅគិតពិចារណាបាទហើយនៅរឿងកងស្អីអាវុធទៀតដែលខ្ញុំត្រូវបញ្យល់ពួកក្រុមសកម្មជនគេនៅកូរ៉េឃើញថាជេរប្រមាថរាជរដ្ឋាភិបាលសម្បើមណាស់ចំអកលក់លើយពីបជ្រាយខ្ញុំវាមិនគ្រប់ត្រូលទេបងប្អូនណាប្រទេសជាតិកំពុងមានសង្គ្រាមបាទសូមបដិសេធចោះលើលោកកន្លែងណាសូមពុកម៉ែបងប្អូនមេត្តាខន្តីអភ័យទោសនិងអធ្យាស្រ័យឲ្យផងពួកខ្ញុំរៀនបានតិចតួចចេះដឹងប៉ុណ្ណាគឺបញ្យល់ប្រាប់បងប្អូនប៉ុណ្ណឹងបាទសូមអរគុណ